អូនធ្លាប់តែទិញកាដូបគេញ៉ាំកាដូបចរិតឬក៏ដុកឌឺអីចឹងណាតោះឥឡូវនាងខ្ញុំបើប្រាប់ពីរបៀបធ្វើនេះអូនបងប្អូននិយាយពីថាទិញកាដូបបានពីកាដូបបាត់ដំបងមកអូនថ្លៃរបស់ខ្ញុំក៏ទិញពីបាត់ដំបងមកចែកគ្នាម្នាក់1គីឡូប៉ុន្តែបានច្រើនណាចឹងធ្វើឲ្យស្អាតយើងកាត់ជាមួយនឹងស្លាបវាអីចេញចឹងមកយើងយកមកបំពងយកមកកលុកគ្រឿងចឹងនិយាយពីថាឆ្ងាញ់ខ្លាំងមែនទែនហើយធម្មតាយើងទិញគេមកកំប៉ុងមកខ្ញុំអត់ដឹងទេខ្ញុំអត់ដែរញ៉ាំទិញចរិតកាដូបពីគេទិញចរិតឬដុកឌឺប៉ុន្តែនេះខ្ញុំទិញពីគេនេះមិនចាក់តាពាក់កដាលទេណានេះហ្នឹងហើយអញ្ចឹងយើងកាច់ស្លាបកាច់អីវាមកហើយនេះបងប្អូនឃើញអាចវាមកពីគេតិផ្ញើមកពីបាត់ដំបងហ្នឹងគឺនៅរស់ដល់អញ្ចឹងទៅនឹងអាចរបស់វាបងប្អូនអានេះគឺយើងបន្ទាប់ពីយើងកាច់ស្លាប់កាច់អីរួចហើយយើងយកទៅបំពងសំទោសយកទៅលាងបងប្អូនលាងឲ្យបាន4 5ទឹកទៅណាបងប្អូនឃើញទឹកអត់ឃើញទឹកឡើងខ្មៅអត់បើវាអត់អីទេប៉ុន្តែដោយសារវាស៊ីស្មៅស៊ីស្លឹកឈើអីចឹងណាហើយគ្រឿងដែលយើងបានយកទៅបំពងជាមួយនឹងគឺមានស្លឹកតើយមានស្លឹកក្រូចមានស្លឹកគ្រៃអីចឹងយើងដាក់ឲ្យគ្រប់មុខមកដើម្បីឲ្យវាកាន់តែឈ្ងុយហើយស្លឹកខ្ទឹមហ្នឹងកុំច្រឡំថាហេតុអីខ្ញុំហាន់ខ្លីៗចឹងស្លឹកខ្ទឹមសល់ពីការធ្វើម្ហូបទេអញ្ចឹងក៏យកទុកទៅកលុកជាមួយនឹងកាដូបរបស់យើងទៅម្ដងទៅអានេះជាសកម្មភាពដែលខ្ញុំបេះស្លឹកក្រូចហើយនេះខ្លាញ់របស់យើងបានក្តៅហើយយើងដាក់កាដូបចូលយើងមិនដាក់ច្រើនពេកទេបងប្អូនយើងដាក់មកម៉ូបានហើយមកស៊ីម៉ាត្រីជាមួយនឹងខ្លាញ់របស់យើងណារួចហើយយើងព្យាយាមយកជាមួយនឹងកញ្ច្រែងឬកវែកយើងកូរចោះកូរឡើងដល់ពេលកូរចោះកូរឡើងហើយមើលតរៀងចិត្តឆ្អិនហើយយើងដាក់ចូលជាមួយនឹងស្លឹកក្រូចស្លឹកគ្រៃនិងស្លឹកតើយហ្នឹងហើយយើងដាក់ដងតិចមកជាមួយនឹងកាដូបកូរឲ្យកូរទៀតមកចាំពេលនេះហើយចាំយើងចាក់ចូលក្នុងឆ្នាំងមួយឬចានដែកមួយដើម្បីកលុកគ្រឿងនិយាយរួមបងប្អូនសម្រាប់អ្នកមួយចំនួនគាត់ប្រើអាគ្រឿងកលុកណានេះនាងខ្ញុំអត់បានប្រើគ្រឿងកលុកទេនាងខ្ញុំប្រើជាមួយនឹងម្សៅស៊ុបខ្នុរបន្តិចប៊ីចេងបន្តិចហើយនឹងជាមួយនឹងស្ករសហើយខ្ញុំប្រើជាមួយនឹងម្ទេសហុយរួចហើយនាងខ្ញុំដាក់ចូលជាមួយនឹងស្លឹកខ្ទឹមទាំងម្ដងតែខ្ញុំបញ្ជាក់ស្លឹកខ្ទឹមគឺគេកាត់វែងជាងហ្នឹងណាហើយមួយទៀតបើសិនជាគេលក់គេកលុកគ្រឿងអញ្ចឹងហើយគេដាក់ចូលជាមួយនឹងខ្ទឹមបំពងជាមួយនឹងម្ទេសកាត់អារៀងធំតិចមកហើយជាមួយទៅស្លឹកខ្ទឹមឲ្យវាងវែងអញ្ចឹងមកគឺបន្ថែមជាតិកាន់តែឈ្ងុយឆ្ងាញ់ប៉ុន្តែនាងខ្ញុំអត់បានថតបង្ហាញព្រោះអីនាងខ្ញុំអត់មានណាហើយណាមួយប្រើម្ទេសហុយរួចហើយអញ្ចឹងបើថាឆ្ងាញ់បងប្អូនហើយធ្វើច្បាប់តែយើងអត់ប្រើជាមួយនឹងគ្រឿងកលុកអំបិលកលុកដូចគេអំបិលកលុកស្លាប់មន់ដូចគេប៉ុន្តែខ្ញុំធានាថាឆ្ងាញ់បងប្អូនសាកធ្វើតែអញ្ចឹងមកបំពងវាស្រួយមកយើងកលុកតែមួយម្សៅស៊ុបខ្នុរប៊ីចេងស្ករសម្ទេសហុយមកវាទៅថាជាតិខ្លាំងមែនទែនហ្មងអីទៅយើងធ្វើកំឡូបជាមួយនឹងម្សៅស៊ុបខ្នុរខ្លាំងពេកយើងដាក់បន្តិចមកដូចក្នុងវីដេអូរបស់នាងខ្ញុំដែលនាងខ្ញុំបានបង្ហាញណាពលាតាស្រួយឆ្ងាញ់ខ្លាំងមែនទែនហើយស្ករសបងប្អូនអាចលួចថែមយ៉ាងនឹងបន្តិចទៀតណាបងប្អូនមកចង់ស្លាបព្រាបន្តិចទៀតមកគឺត្រូវគ្រឿងគ្នាមកអេមឆ្ងាញ់មកអានេះគឺនឹងខ្ញុំបំពងបានថែមទៀតហើយយកមកចាក់បញ្ចូលថែមទៀតមកណាបងប្អូនហើយចាំនេះយើងថែមថយគ្រឿងទៅតាមនឹងលេងលោកទៅតាមនឹងមកមើលមកឆ្ងាញ់មកនេះបងប្អូនឃើញអត់អញ្ចឹងសម្រាប់យើងទិញពីគេវាថ្លៃហើយកាដូវាជើងចង្អាងផងអញ្ចឹងវាអត់សូវបានច្រើនទេអញ្ចឹងគឺយើងអាចធ្វើតាមវិធីហ្នឹងធានាថាឆ្ងាញ់ហើយទទួលបានច្រើនទៀតសុំទោស1គីឡូវាដូចជា40000ខ្ញុំមិនដឹងថាកន្លែងផ្សេង1គីឡូប៉ុន្មានទេប៉ុន្តែខ្ញុំទិញមក1គីឡូដូចជា40000ណាបងប្អូនអញ្ចឹងបងប្អូនគឺអាចទិញបានប៉ុន្តែមិនទិញនាងខ្ញុំទេណា